នេះចិត្តសួស្ដីសួស្ដីបងអូនអេងវិចិត្រជំរាបសួរជំរាបសួរក្មួយហ្វីលីពីនមកទៅហើយអូវ៉ាន់ឌីស្មានឹងអត់ចាំចូលធ្វើការទេមកទៅមែលប៊នឬអត់ខែនេះខែតាពាំងបៃជូចប់អស់ហើយណោះអូដល់ខែក្តៅហើយជម្រាបសួរសុងច្បាស់ហើយអរគុណក៏ជប់សួរទៀតចាស្មៃអរគុណច្រើនអរគុណចាសុខសប្បាយបងជួងអ្នកណានៅសុខបរាំងគឺខ្ញុំបងជួងចាសុខសប្បាយទេបងសុខសប្បាយទេវិចិត្រជម្រាបសួរក្មួយវណ្ឌី Bonjour de France et bonjour du Maroc.អរគុណណាស់ជម្រាបសួរដល់អ្នកគ្នាចាក់សុខុនសួស្ដីចាអរគុណជម្រាបសួរជម្រាបសួរទាំងអស់គ្នាឆាយជម្រាបសួរជួបគ្នាឆាប់ឆាប់ចាយ៉ាងស៊ីណេតសុខសប្បាយនៅកូរ៉េខាងត្បូងបុណ្យវណ្ណៈសុខធនិសួស្ចាសួស្ដីលោកជំទាវសុខសប្បាយទេខ្ញុំសុខសប្បាយប៉ុន្តែមិនបាយហៅខ្ញុំជំទាវទេហៅខ្ញុំមីងបងឬប្អូនឬក្មួយឬយ៉ាងម៉េចក៏បានណាកុំតែហៅខ្ញុំជំទាវបានណាចាលោកស្រីក៏បានណាប៉ិនមិនចិត្តស្នាលទេបើសិតស្និទ្ធស្នាលទេបើសិតស្នាលមានតែជំរាបសួរបងប្អូនមីងមីងភាកច្រើមីងចាអ្នកសុខុនអរគុណជម្រាបសួរក្មួយចាហេឡូជើញនៅអឺរ៉ុបកំពុងតែទទួលទានបាយហើយឬមួយហើយហើយចូលធ្វើការវិញហើយចាអស់វ៉ាត្រីបៀនតូជម្រាបសួរបែនរូម៉ានីមនីសួង good morning very happy to see you too នៅពីណាណា good morning មានន័យថានៅម្ដុំបារាណនៅម្ដុំអាមេរិកចាឬកាណាដា Maryland good morning ពី Maryland ខ្ញុំចាញ់ពីធ្វើការហើយស្មានឹងចាបណ្ឌីអរគុណជំរាបសួរជំរាបសួរទាំងអស់គ្នាជំរាបសួរដោយទឹកញុកទឹកមុខក្រៀមក្រំថ្ងៃនេះអាយបន្តិចទៀតខ្ញុំនឹងជម្រាបប៉ុន្តែប្រហែលជាទាំងអស់ហើយថាហេតុអីមិនក្រៀមក្រំចាជម្រាបសួរថៃថៃធីមចាមីងក៏នឹកដែរនឹកទាំងអស់គ្នាស៊ូស៊ូចាស៊ូទាំងអស់គ្នា I love CNAP love CNAP អរគុណអ្នកទាំងអស់គ្នាច័ន្ទផាលីសុខសប្បាយទេមីងសុខសប្បាយទេពីថៃពីកូរ៉េពីហ្វីលីពីនពីប្រទេសបារាំងពីអាមេរិកពីកាណាដាពីអូស្ត្រាលីចូលរួមមកទាំងអស់គ្នាហើយសួស្ដីក្មួយចាបន្តិចទៀតខ្ញុំនឹងនិយាយអំពីទុកលំបាក
ទុក្ខលំបាកយើងទាំងអស់គ្នាហេតុផលអីបានជាយើងមានទុក្ខលំបាកមិនមែនថាថ្ងៃណាក៏និយាយតែពីទុក្ខលំបាកទេថ្ងៃនេះជាទុក្ខលំបាកមួយដ៏ធ្ងន់ធ្ងរជំរាបសួរវណ្ណៈកម្ពុជារូសូលូលីតូលជំរាបសួរក្មួយថៃទីមខេត្តកំពង់ធំអរគុណលោកគ្រូជំរាបសួរខ្ញុំបានសរសេរលិខិតរឿងលោកគ្រូហើយអយុត្តិធម៌ដល់លោកគ្រូណាស់លោកគ្រូនៅកំពង់ធំភាពអយុត្តិធម៌នឹងហើយដែលធ្វើឲ្យយើងតស៊ូចិត្តឈ្នះហើយយើងធ្លាប់ឈ្នះហើយឲ្យនៅតែឈ្នះឈ្នះក្នុងចិត្តឈ្នះក្នុងបេះដូងធំជាងឈ្នះនៅលើកណ្ដាស់ទៅទៀត Good eveningGood evening មានន័យថាមកប្រមាណឬមួយក៏នៅស្រុកខ្មែរឬមួយក៏នៅអូស្ត្រាលីឬនៅកូរ៉េនៅវេសេឡង់បានជា Good evening អញ្ចឹងខ្ញុំសូមចាប់ផ្ដើមដោយសារចិត្តដល់ម៉ោងអាស៊ីសេរីទៀតហើយខ្ញុំសន្យាថាខ្ញុំមិនឲ្យលើសម៉ោងអាស៊ីសេរីទេពីព្រោះយើងទាំងអស់គ្នាចង់ស្ដាប់ព័ត៌មានពិតព័ត៌មានដែលយកទៅពិចារណាបានចាថ្ងៃនេះទោះបីជាប្រធានបទដែលខ្ញុំដាក់ថានិយាយអំពី EBA ក៏ដោយក៏ខ្ញុំសូមចាប់ផ្ដើមពីទុកដ៏ធំដែលយើងជាអ្នកប្រជាធិបតេយ្យកំពុងតែឆ្លងកាត់គឺមរណភាពនៃក្មួយយ៉ាថងម្សិលមិញចេញពី live ទៅទើបខ្ញុំទៅមើលទៅថាក្មួយយ៉ាថងបានទទួលមរណភាពដោយឈឺចាប់បំផុតយុយក្មួយយ៉ាថងគឺជាបុរសជាយុវជននៃគណៈបកសង្គ្រោះជាតិទៅក្នុងចំណោមយុវជនទាំង15រូបដែលជាប់ពន្ធនាគារជាង3ឆ្នាំនៅស្ពាននាគជាមួយនឹងខ្ញុំនៅឆ្នាំ2014ពេលនោះយើងដឹងហើយគឺទាំងអស់គ្នាទៅទៀមទាឲ្យមានការបើកផ្សារឡើងវិញឲ្យអាចសាធារណជនប្រើបានគឺបើកឲ្យប្រើទីលានប្រជាធិបតេយ្យការតស៊ូដើម្បីឲ្យមានការបើកទីលានប្រជាធិបតេយ្យទីកន្លែងសម្រាប់ឲ្យប្រជាពលរដ្ឋអាចបញ្ចេញមតិបានក្នុងតែសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិមានធ្វើការគំរាមកំហែងធ្ងន់ធ្ងររហូតដល់វាយប្រហារយ៉ាងធ្ងន់ធ្ងរហើយគេយល់លេះថាយើងចង់សង្គ្រោះជាតិជាអ្នកបង្កមានបាតដៃទី3ពេលនោះដែលយើងមានប្រើភាសាបាតដៃទី3ទី3នោះពេលនោះហើយដែលយើងយល់ឃើញថាកម្លាំងបាតដៃទី3មកពីណារហូតទៅដល់ចាប់ខ្ញុំចាប់តំណាងរាស6រូបទៀតហើយចាប់សកម្មជនអស់រយៈពេលជាង3ឆ្នាំតែសកម្មជនដូចជាអឺណារ៉េតដូចជាអឺញៀកសុគន្ធដូចជាឈាមត្រជាក់ដូចជាជំរឿនដូចជាយ៉ាថងមិសវណ្ណារាក្នុងនោះក៏បាទយើងឃើញថាមានអ្នកស្នេហាជាច្រើនទៀតមានទាំងប្រសងទៀតនៅក្នុងចំណោមអ្នកដែលបានចេញមកមានយុវជនមួយរូបឈ្មោះយ៉ាថងតែគាត់ឈឺមានជំងឺមហារីក
ហើយយើងខិតខំអំពាវនាវរដ្ឋាភិបាលអរគុណដល់បងប្អូនទាំងអស់ដែលបានឆ្លើយតបនឹងការអំពាវនាវរបស់យើងខ្ញុំដើម្បីយករដ្ឋាភិបាលទៅជួយដោះសម្រួលការឈឺចាប់របស់ក្មួយយ៉ាធុងដែលបានមរណភាពម្សិលមិញនៅយប់ថ្ងៃប្រហោះនៅប្រទេសកម្ពុជាយើងទាំងអស់គ្នាសូមថ្លែងអំណរគុណទៅដល់គ្រួសារក្មួយយ៉ាធុងដែលយកចិត្តទុកដាក់ជាពិសេសភរិយារបស់ក្មួយគឺរំដួលយកចិត្តទុកដាក់ខិតខំទៅបានថវិកាហើយខំឆ្លងទៅដល់ប្រទេសថៃយកស្វាមីទៅដល់ប្រទេសថៃដល់អស់សង្ឃឹមយកមកផ្ទះនៅប្រទេសកម្ពុជាហើយប៉ុន្តែនៅតែទៅឆ្លងយកឆ្នាំនៅខេត្តសូរិនតែជាអកុសលក្មួយយុទ្ធយ៉ាធុងដោយជំងឺធ្ងន់ធ្ងរពេកមហារីកឆ្អឹងមិនបានរស់នៅជាមួយយើងដើម្បីឲ្យឃើញពន្លឺប្រជាធិបតេយ្យទេតែវីរភាពនៃក្មួយយ៉ាធុងធ្វើឲ្យយើងរត់ទៅចង់តស៊ូទៅទៀតដើម្បីឲ្យបានប្រជាធិបតេយ្យពិតប្រាកដសូមវិញ្ញាណក្ខន្ធក្មួយយ៉ាធុងចាក់ចេញទៅហើយសូមឲ្យនៅស្ថិតនៅជាមួយនឹងផ្ដល់នៅការខកក្តៅដល់យើងទៅលោកណាក៏ដោយគឺត្រឡប់ងាកមកក្រោយមកជួយយើងជាអ្នកប្រជាធិបតេយ្យនៅក្មួយណាហើយយើងសន្យាថាយើងនឹងប្រមូលថវិកាហើយអរគុណដល់បងប្អូននៅសហរដ្ឋអាមេរិកដែលបានជាម្សិលមិញភ្លាមភ្លាមបានប្រមូលថវិកាបានជាង$1,000យើងយកមកសម្រាប់ជូនឲ្យក្មួយគ្រួសារក្មួយយ៉ាតុងនិងក្មួយរំដួលទុកសម្រាប់ធ្វើបុណ្យផងហើយនិងសម្រាប់ជូនទៅដល់កូនឲ្យទៅបានរៀនពីព្រោះក្មួយយ៉ាតុងបានផ្ដាំមកថាមីងខ្ញុំចង់ឲ្យកូនខ្ញុំបានទៅរៀននៅថ្ងៃអាទិត្យនេះគឺធ្វើបុណ្យសពខ្ញុំនឹងថ្លែងការជាផ្លូវការជួបមុខគណៈបកសង្គ្រោះជាតិនៅវីរភាពទទួលស្គាល់នៅវីរភាពនៃការលះបង់នៃក្មួយយ៉ាធុងថ្ងៃនេះប្រធានបទគឺ EBA ចានិយាយទៀត EBA កុំឈប់ឲ្យសោះក្នុងការនិយាយ EBA ពីព្រោះគេគំរាមកំហែងយើងគេផ្ដល់ព័ត៌មានមិនត្រឹមត្រូវឲ្យយើងដើម្បីឲ្យយើងคลิก EBA ឲ្យយើងយកព័ត៌មានខុសហើយឲ្យស្កលទោសលើគណៈបកសង្គ្រោះជាតិខ្ញុំសូមបញ្ជាក់3ចំណុចពីព្រោះរឿង EBA នេះមិនមែនឲ្យអ្នកណាមិននិយាយទៀតទេគឺដឹងទៅអស់គ្នាហើយរឿង EBA មួយរតិពលចាស់ជម្រាបសួរពីចម្ងាយខ្ញុំសូមនិយាយ3ចំណុចនៅសេចក្តីការថ្លែងការណ៍របស់លោកហ៊ុនសែនគាត់និយាយថាអត់បារម្ភទេរឿង EBA ខ្មែរមិនស្លាប់ទេបើសិនជាគេដកគេអត់ដកទីផ្សារទេប៉ុន្តែយកប្រើទីផ្សារនៅសហភាពអឺរ៉ុបចុះក៏ប៉ុន្តែផលិតផលខ្មែរយើងពី18ខែខាងមុខនេះនឹងពេលចូលទីផ្សារអឺរ៉ុបគឺគេត្រូវបង់ពុនហើយពុនអនុគ្រោះដែលយើងបានមករាប់ឆ្នាំមកហើយមានរហូតទៅដល់$700,000,000
ដែលគេបើកទីផ្សារឲ្យយើងទុកទីផ្សារឲ្យយើងក៏ប៉ុន្តែទីផ្សារនោះគឺត្រូវយកទៅដាក់បង់ពន្ធហើយយើងដឹងហើយអ្នកវិនិយោគពេលណាគេមកវិនិយោគធ្វើសម្លៀកបំពាក់នៅប្រទេសកម្ពុជាដោយសារគេអាចចាក់ផុតពីការបង់ពន្ធនឹងឯងចាបើអញ្ចឹងគេទៅប្រទេសដទៃទៀតឯងដល់អត់មានពន្ធនឹងហើយបានជាប្រទេសកម្ពុជាយើងអ្នកវិនិយោគអីហ្នឹងបានមកវិនិយោគនៅប្រទេសកម្ពុជាមានការអោយគណៈកម្មការកម្មការនីយើងជាង70ម៉ឺននាក់បានការងារធ្វើគណៈកម្មការនីយើង70ម៉ឺននាក់នេះគឺចិញ្ចឹមគ្រួសារម្នាក់យ៉ាងហោចណាស់3សមាជិកគ្រួសារបើសិនជាអស់ទីផ្សារនេះលោកហ៊ុនសែនគាត់ថាអត់បញ្ហាទេប្រទេសកម្ពុជាមិនស្លាប់ទេប្រទេសកម្ពុជាមិនស្លាប់មែនក៏ប៉ុន្តែប្រទេសកម្ពុជានឹងធ្លាក់ទៅភាពក្រីក្ររឹតតែធ្ងន់ជាងនឹងទៅទៀតមិនស្លាប់មែនប៉ុន្តែរស់ដោយវេទនាប្រទេសកម្ពុជាខ្លាយទៅជាប្រទេសក្រណបាត់ក្រោមគេអត់ស្លាប់ទេចាហើយអ្នកដែលមិនស្លាប់ជាងគេនេះគឺគ្រួសារអស់លោកទាំងអស់ហ្នឹងតកោហ៊ុនតកោអីហ្នឹងគេអត់ស្លាប់មែនប៉ុន្តែអ្នកតែស្លាប់គាត់មាននិយាយទេតែប៉ះពាល់ហើយនឹងអស់ការងារធ្វើប៉ះពាល់ទៅដល់ភ្លាមភ្លាមហើយឥឡូវចាប់ផ្ដើមប៉ះពាល់ទៅដល់កម្មកកម្មការនីយើងដែលទទួលបានប្រាក់ឈ្នួលយ៉ាងតិចណាស់មួយខែជាង180បើធ្វើការថែមម៉ោងទៀតបាន72%ជាង200ដើម្បីចិញ្ចឹមខ្លួនឯងដើម្បីចិញ្ចឹមគ្រួសារ3ទៅ4នាក់ទៀតហើយចិញ្ចឹមគឺចិញ្ចឹមលើស្អីជីវិតរស់នៅកម្មកររបស់កម្មកករយើងហើយជួយមិនត្រឹមតែចិញ្ចឹមជីវិតទេចិញ្ចឹមនៅបំណុលឪពុកម្ដាយទៀតឃើញទេហើយយើងកុំភ្លេចថាទោះបីជានៅ EBA គេថា18ខែទៀតចាជម្រាបសួរចា18ខែទៀតបានគេដកគេភួរក៏ប៉ុន្តែមិនមែនចាំដល់18ខែទៀតយើងវាចាប់ផ្ដើមវេទនាយើងចាប់ផ្ដើមវេទនាពេលនេះទៅហើយពីព្រោះអ្នកវិនិយោគអ្នកគេមកបញ្ជាទិញគេបើមិនជាទិញគេឈប់បញ្ជាហើយចាប់ពីពេលហ្នឹងទៅពីព្រោះអ្នកដែលគេធ្វើការគេមកវិនិយោគសំលៀកបំពាក់គេមិនអោយវិនិយោគទៅលើប្រទេសណាដែលទទួលទណ្ឌកម្មដោយសារមានអំពើការគំរាមកំហែងហើយបំបាត់សិទ្ធិមនុស្សបំពានសិទ្ធិមនុស្សអត់មានប្រជាធិបតេយ្យបំពានសហជីពអត់មានសារព័ត៌មានឯករាជ្យអត់មានសង្គមស៊ីវិលអត់មានការបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌គេមិនមកបន្តនៅការវិនិយោគនោះទៀតទេអត់ស្លាប់ទេប្រទេសកម្ពុជាអញ្ចឹងឯងខ្ញុំសូមជម្រាបនៅក្នុងចំណុចទី1ហ្នឹងលោកហ៊ុនសែនថាប្រទេសកម្ពុជាអត់ស្លាប់ទេអត់មាន EBA ក៏អត់ស្លាប់ដែរខ្ញុំសូមជម្រាបនៅការស្រាវជ្រាវនៃអង្គការសហប្រជាជាតិ UNDP ហើយនិងអង្គការអាល្លឺម៉ង់គេជួយនៅក្នុងការស្រាវជ្រាវនេះ
គឺនិយាយច្បាស់ណាស់ប្រជាពលរដ្ឋមានប្រហែលជា4លាននាក់ដែលនៅក្នុងបន្ទប់ក្រីក្រគឺមួយថ្ងៃរកបានប្រហែលជា1ដុល្លារ90សេនអត់លើសពីហ្នឹងទេហើយលើសពីហ្នឹងទៅទៀតគឺមានប្រហែលជា4លានអ្នកទៀតបានលើសពីមួយថ្ងៃ2ដុល្លារមែន3ដុល្លារ4ដុល្លារមែនក៏ប៉ុន្តែបើសិនជាមានហានិភ័យដូចជាការបាត់បង់ការងារដូចជាបាត់បង់ចំណូលដូចជាកសិករយើងអត់មានទីផ្សារមានទីផ្សារមានហើយក៏ប៉ុន្តែផលិតផលដែលផលិតនឹងទៅវាមិនថគ្រប់គ្រាន់នឹងការសងបំណុលគេគឺទាំងធ្លាក់ចូលនៅក្រោមបន្ទប់ឬនៅក្នុងបន្ទប់អ្នកក្រីក្រទៀតដូច្នេះយើងបូក4លានអ្នកជាមួយ4លានអ្នកនៅពេលដែលគេអស់ BA EBA វាទៅជា8លានអ្នកលោកហ៊ុនសែន8លានអ្នកដែលរស់និងរស់នៅភាពតោកយ៉ាកបំផុតអត់ស្លាប់មែនប៉ិនបើសិនជារស់របៀបហ្នឹងអត់ស្លាប់មែនក៏ប៉ុន្តែអត់មានអនាគតអត់ស្លាប់មែនក៏ប៉ុន្តែត្រូវជាលះខ្លួនទៅធ្វើពលករចំណាក់ស្រុកនៅប្រទេសថៃអត់ស្លាប់មែនប៉ុន្តែកូនចៅនឹងមិនត្រូវធ្វើអីអ្នកណាចិញ្ចឹមកូនចៅទាំងអស់នោះអត់ស្លាប់មែនក៏ប៉ុន្តែបំណុលសងគេមិនគ្រួចត្រូវតែរត់ចោលភូមិនឹងអត់ស្លាប់របស់លោកហ៊ុនសែនតើភាសាហ្នឹងជាភាសាអ្នកដឹកនាំទេអត់ទាល់តែសោះជាភាសាអ្នកដែលមិនខ្វល់អំពីផលប្រយោជន៍ប្រជាពលរដ្ឋជាង8លាននាក់16លាននាក់ឲ្យតែគ្រួសារហ៊ុនហើយនឹងបពពួកអុកញ៉ាខលខូចទាំងប៉ុន្មានអ្នករកស៊ីខលខូចទាំងប៉ុន្មានអាចរស់បានចិញ្ចក់ឈាមប្រជាពលរដ្ឋបានទៀតអត់ខ្វល់ EBA គេដកយ៉ាងម៉េចអត់ខ្វល់តែយើងខ្វល់នឹងចំណុចនឹងទី1ណាបងប្អូនណាឲ្យចាំណាហើយជាសំខឹមថាក្មួយក្មួយដែលជាកម្មកកម្មការនីស្ដាប់ហើយបានលឺហោហើយរឿងហ្នឹងយើងលឺរៀងរាល់ថ្ងៃហើយខ្ញុំមកបញ្ជាក់ម្ដងទៀតចំណុចទី1ចាមែនទេជំរឿនមែនទេចាចំណុចទី1ចំណុចទី2លោកហ៊ុនសែនគាត់និយាយថ្មីថ្មីនេះទៀតនិយាយដដែលដដែលដដែលសារព័ត៌មាន fresh news អេក៏និយាយតដែលដដែលដដែលគេសឿងហ่ะគេថារដ្ឋាភិបាលរាជរដ្ឋាភិបាលប្រទេសកម្ពុជាទី1មិនមែនរាជរដ្ឋាភិបាលទេរាជរដ្ឋាភិបាលមិនស្របច្បាប់របបលោកហ៊ុនសែនដែលចេញមកពីការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនឹងមិនយុត្តិធម៌ចាឥឡូវអ្នកណាថាជារាជរដ្ឋាភិបាលស្របច្បាប់ខុសហើយបងប្អូនកែទៅជារបបនៃបុគ្គលនិងក្រុមបកពួកពីព្រោះវាអត់ស្របច្បាប់ណាចាចាឈឺចាប់ណាស់អយុត្តិធម៌ណាស់ត្រូវហើយមិនដាច្បាស់ណាអញ្ចឹងហើយបានជាយឺត្រូវនិយាយទៀតចាលោកហ៊ុនសែនគាត់ចប់ហើយបាច់ការចប់ហើយត្រូវតែរលាយ
យើងមកយារលាយឯងយើងសុំឲ្យបោះឆ្នោតសាឡើងវិញទៅចារលាយមិនរលាយមិនថាមិនយើងមិនដឹងឯងប៉ុន្តែសុំបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដើម្បីកុំឲ្យប្រទេសយើងស្លាប់ហើយទី2ណាដែលចំណុចទី2ខ្ញុំចង់និយាយថាលោកហ៊ុនសែនហើយនឹងបាក់ពួកគាត់ហាមិនចុះញោមនឹងការដាក់លក្ខខណ្ឌនឹងការគម្រាមកំហែងនៃសហភាពអឺរ៉ុបឬសហគមន៍អន្តរជាតិទេចាមិនបាច់ចុះញោមគេទេស្ដាប់គេទៅគេអត់ឲ្យយើងចុះញោមឯណាគេចង់ទុកផ្សារនឹងឲ្យពលកអយផលិតផលមកពីប្រទេសកម្ពុជាជាពិសេសផលិតផលចេញមកពីញើសឈាមកសិករយើងមិនក៏មិនយកទីផ្សារនឹងទៅប្រើមិនក៏សម្លាប់ជីវិតកសិករយើងរបៀបហ្នឹងមិនក៏សម្លាប់អនាគតកម្មករកម្មការនីយើងរបៀបហ្នឹងរាប់លាននេះហេតុអីមកមានមោទនភាពថាមិនចុះញោមទេនៅការគម្រាមកំហែងនៅ EU មិនយកបរណភាពទឹកដីអធិបតេយ្យភាពទឹកដីយើងប្រទេសជាតិយើងទៅក្រោម EU គេអត់មាននិយាយរឿងហ្នឹងទេផ្ទុយទៅវិញ EU គេដាក់លក្ខខណ្ឌនេះដើម្បីឲ្យមានការធានាថាប្រទេសកម្ពុជាជាប្រទេសដែលមានប្រជាពលរដ្ឋមានសិទ្ធិមានសេរីភាពមានភាពថ្លៃថ្នូរគេក៏មានច្បាប់អនុវត្តទៅគោរពប្រជាពលរដ្ឋជាប្រជាពលរដ្ឋដែលរស់ដោយគ្មានការភិតភ័យមានលទ្ធិប្រជាធិបតេយ្យហេតុអីប៉ុណ្ណឹងមិនយកយើងដឹងហេតុអីគាត់មិនយកចាពីព្រោះគាត់លោកហ៊ុនសែនរបបរបស់គាត់យើងដឹងហើយខ្ញុំនិយាយពីរបបខ្ញុំមិននិយាយពីរាជរដ្ឋាភិបាលប្រទេសកម្ពុជាណានៃប្រតិជនជាតិកម្ពុជាខ្ញុំនិយាយពីរបបដូច្នេះរបបអ្នកផ្ដាច់ការនឹងគេធ្វើមួយគេទុកគេក្តាប់អំណាចនឹងសម្រាប់គេរាស្លាប់រាប់លានអ្នកតដល់ខ្យល់យ៉ាងម៉េចអត់ខ្វល់អត់ខ្វល់ចាដូច្នេះខ្ញុំសូមជម្រាបថាពិតជាពលរដ្ឋខ្មែរមិនមែនល្ងងខ្លៅទេសម័យនេះជាសម័យ Facebook ចាជូនពោសេងហុកសេងហុងជូនពោជូនប្រជាពលរដ្ឋយើងប្រទេសជាតិយើងឲ្យបានការបោះឆ្នោតសារឡើងវិញដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ជ្រើសរើសអ្នកដឹកនាំដែលចេះឈឺចាប់នឹងប្រទេសជាតិនៅក្នុងការដែលយើងឲ្យមានសិទ្ធិសេរីភាពសម្រាប់ប្រទេសជាតិយើងយើងបានសិទ្ធិធ្វើទៅតាម EU ទៅប្រទេសប្រជាពលរដ្ឋបានសិទ្ធិសេរីភាពហើយបានទីផ្សារ EU ប្រើបន្តទៅទៀតហើយលោកហ៊ុនសែនគាត់ថាអត់មានផ្សារ EU គោសេដ្ឋកិច្ចនឹងទៅមុខទៀតហើយក៏ហក់គេអីក៏ហក់ម្លេះសេដ្ឋកិច្ចចាអីក៏បោកប្រាស់គេអីក៏បោកប្រាស់ម្លេះលោកហ៊ុនសែនអូសេដ្ឋកិច្ចដែលបានមកកំណើនជា6-7រយឆ្នាំនេះដោយសារអីដោយសារពាណិជ្ជកម្មយើងដែលមានទីផ្សារទៅប្រទេសក្រៅចារស់នៅការបើគេមានទីផ្សារយើងប្រើទីផ្សារគេ
យើងមានការងារធ្វើឲ្យប្រជាពលរដ្ឋដែលលោកធ្វើបានការងារហើយគាត់លោកការងារនឹងប្រាក់ឈ្នួលតិចតួចក៏ដោយក៏ប៉ុន្តែយ៉ាងហោចមានប្រាក់ឈ្នួលមានប្រាក់នៅក្នុងដៃ100 200ដុល្លារនៅក្នុងដៃក្នុងមួយខែដើម្បីទៅទិញតំណែងទិញម្ហូបអាហារនោះហើយអ្នកដែលគេទិញទាំងអស់មានលុយទិញគឺអ្នកដែលលក់ក៏អាចមានចំណូលដែរមិននឹកហេតុអីបានជាមកនិយាយថាមិនក៏មិនបាច់ទៅចុះញោមនឹងការដាក់លក្ខណ្ឌទេមិនយកអធិបតេយ្យភាពយកពតនេះអីអីប្រទេសជាតិយើងទៅចុះញោមគេគេមាននិយាយរឿងហ្នឹងផងផ្ទុយទៅវិញគេនិយាយថាយកទីផ្សារគេទៅប្រើទៅហើយឲ្យមានសិទ្ធិមនុស្សជាមួយគ្នាឲ្យមានប្រជាធិបតេយ្យជាមួយគ្នាមែនទេចាអញ្ចឹងចូលដល់ចំបែរខ្ញុំជឿជាក់ថាប្រជាពលរដ្ឋលោកមិនល្ងងទេកុំមកបោកក្នុងប្រទេសប្រជាពលរដ្ឋយើងឥឡូវចូលដល់ចំណុចទី3ហើយជាចំណុចចុងក្រោយនៅក្នុង EBA ហ្នឹងយើងត្រូវគិតចិច្ចអាចំណុចនោះឲ្យជាប់យើងឃើញថាលោករបបលោកហ៊ុនសែនគេនឹងតាមដានយើងចាតាមដានយើងមិនអោយយើងនិយាយ EBA ចាអូតានជីអ្នកណាហ៊ានឡើងនិយាយក្រៅពីអ្នកនៅក្រៅប្រទេសនិយាយត្រូវតែគេថានិយាយការមិនពិតអាចជាប់ទោសការញុះញង់ចំណុចទី3ខ្ញុំចង់បញ្ជាក់ថាយើងកុំចាញ់បោកការគំរាមគំហែងនៃលោកហ៊ុនសែននិងរបបលោកហ៊ុនសែនគំរាមគំហែងទាំងអស់នេះដើម្បីកុំឲ្យយើងទទួលការមាតុភូមិនិវត្តនៃលោកប្រធានសំស្រីទីសំរាំងស៊ីនិងយើងទាំងអស់គ្នាដែលត្រូវត្រឡប់ទៅប្រទេសជាតិយើងវិញដើម្បីទៅសង្គ្រោះអ្វីសង្គ្រោះប្រជាធិបតេយ្យដោះលែងលោកប្រធានកឹមសុខាដោះលែងប្រជាធិបតេយ្យអោយមានគណៈបកសង្គ្រោះជាតិមកវិញអោយមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌អោយមានសង្គមស៊ីវិលឃើញទេត្រូវហើយឯងសុខអ្នកណាតែនិយាយសិតតែពួកប្រឆាំងអ្នកណានិយាយសិតតែបដិវត្តពួកអ្នកណានិយាយសិទ្ធិជនអូក្រិតពួកយើងខ្ញុំមិនដឹងអូក្រិតនឹងប្រមាណជាន់ទេអ្នកអូអូទៀមនយោបាយផងស្អីផងគប់មកអស់ហើយសំឡុតអីសម័យនេះទៅហើយធ្វើតាម EU ទៅចាអញ្ចឹងចំណុចទី3ហ្នឹងបងប្អូនត្រៀមខ្លួនដើម្បីយកកម្លាំងយើងយកថវិកាយើងយកគំនិតយើងធនធានយើងទាំងប្រមាណត្រៀមខ្លួនឲ្យហើយទទួលការមេត្តាការមេត្តាភូមិនិវត្តនៃលោកប្រធានស្ដីទីសំរងស៊ីចា៎ live ទៀតទៅបងប្អូនក្រោកឈរឡើងហ៊ាននិយាយការពិតបើគេយកដីធ្លីយើងនិយាយទៅ live ទៅឃើញទេដោយសារ live ហ្នឹងហើយបានជាលោកសខេងបញ្ជាក់ច្បាស់ណាស់ថាការបាញ់បោះប្រជាពលរដ្ឋនៅ
ខេត្តព្រះសីហនុគឺជាការខុសច្បាប់បើសិនជាខុសច្បាប់ហើយមិនក៏មិនទៅចាប់ឲ្យប្រឈមមុខអ្នកដែលធ្វើខុសច្បាប់ហ្នឹងខ្ញុំសូមបញ្ជាក់គេថាគេមិនគ្រប់គ្រងយើងទេដោយសារយើងចេះតែដើរទៅញុះញង់ឲ្យប្រទេសដទៃទៀតដាក់សម្ពាធសេដ្ឋកិច្ចនៅប្រទេសកម្ពុជាអ្នកឯងមករំលោភមកសម្លាប់ប្រជាធិបតេយ្យអស់ហើយហើយយើងទៅធ្វើរបាយការណ៍ឲ្យគេហើយចាំមិនចាប់ពួកខ្ញុំធ្វើរបាយការណ៍ទេអង្គការសហប្រជាជាតិទាំងអស់នោះគេដឹងអស់ហើយមករំលោភយើងបំបាត់សិទ្ធិសេរីភាពយើងទាំងមូលបំបាត់គណៈបកដំបន់បាត់ប្រជាពលរដ្ឋឈៀងពាក់កណ្ដាលនគរហើយមិនឲ្យយើងមានសំឡេងមិនឲ្យយើងធ្វើរបាយការណ៍មិនឲ្យយើងដើរទៅជំរាបអង្គការសហប្រជាជាតិត្រឹមត្រូវទេហ្នឹងបើសិនជារឿងហ្នឹងវាទៅលើអស់លោកវិញយកដីគេហើយមិនឲ្យគេនិយាយដាក់គេចូលគុកហើយមកថាខុសពីគណៈបកប្រឆាំងច្បាប់អីចឹងអស់ចិត្តទេអត់អស់ចិត្តទេពួកខ្ញុំអស់ចិត្តទេពួកខ្ញុំនៅបន្តទៅទៀតទោះបីជាថាក្បត់ជាតិទោះបីថាយើងខ្ញុំហៅយើងខ្ញុំស្អីក៏ដោយក៏ប៉ុន្តែបងប្អូនចុងក្រោយបំផុតណាសូមបងប្អូនត្រៀមខ្លួនរៀបចំឲ្យហើយគុំភ័យគុំខ្លាចឲ្យសោះគេគំរាមថាគេនឹងចាប់លោកប្រធានស្ដីទីសំរងស៊ីលោកប្រធានស្ដីទីសំរងស៊ីគាត់ជ្រាបអីតើគាត់នឹងចូលទៅដើម្បីឲ្យចាប់តើទៅចាប់ទៅចាចាំបាច់គំរាមធ្វើអីជួបបើថាមានដីការ២តុលាការហើយចាំមកបង្ហាញដីការធ្វើអីចាំមកប្រាប់ថាគេនឹងបលូសបលិសធម្មយុទ្ធបលិសយោទាហ៊ានមិនត្រឹមតែយកពលិះកងប្រដាប់អាវុធទាំងឡាយទៅទទួលលោកសំរងស៊ីឲ្យកំតិចចោលអស់ហើយចុះបើឧទាហរណ៍បាលៀនអ្នកទៅកុំថាឡើងបាលៀនអ្នក1000អ្នក5000អ្នក10000អ្នកចាំមិន2013លោកប្រធានជើងទៅប្រមាណ10000អ្នកមកទទួលបាញ់យកទាំងអស់ទៅសម្លាប់យកទាំងអស់ហ្នឹងទៅដូចនេះកុំចាញ់បោគេកុំចាញ់បោអាការគំរាមកំហែងនឹងបងប្អូនត្រៀមលក្ខណៈឲ្យហើយរាប់មើលឡើងដល់លានអ្នកដែលទទួលរងគ្រោះដោយសាររឿង EBA នឹងចេញមកបងប្អូនយើងត្រឡប់ទៅវិញដើម្បីដោះស្រាយបញ្ហាជាតិមិនឲ្យជាប់ចំពាក់ឲ្យបងប្អូនជាប់ចំពាក់ដោយសារអ្នកកាន់អំណាចនឹងយកយើងធ្វើជាចំណាប់នេះចំណាប់បាំងចំណាប់នយោបាយទេអត់ទេចាចាដឹងអស់ហើយទាំងអស់នឹងរឿងទាំងអស់នឹងអូខេល្អដឹងអស់ហើយអញ្ចឹងចុងក្រោយខ្ញុំថាដឹងហើយត្រៀមខ្លួននៅត្រៀមខ្លួនទាំងអស់គ្នាដើម្បីមកទទួលការមាតុភូមិនិវត្តន៍នៃលោកប្រធានសំរងស៊ីនៅគួយគួយនៅប្រទេសកូរ៉េគេរៀបចំហើយនៅប្រទេសជប៉ុនគេរៀបចំហើយនៅប្រទេសថៃគេរៀបចំហើយបងប្អូនខ្មែរយើងរាប់លានអ្នកឈប់រស់នៃការភ័យខ្លាចអរគុណត្រៀមហើយអរគុណបានមករាអរគុណអ្នកអួតថាអ្នកជាស្នេហាជាតិ
ខ្ញុំអត់អួតជាយើងខ្ញុំអត់អួតថាយើងខ្ញុំជាអ្នកស្នេហាជាតិទេយើងខ្ញុំនិយាយពីការពិតពួកយើងជាអ្នកស្នេហាជាតិមិនអួតទេណាជាការពិតមែនមែនចាអរគុណត្រៀមខ្លួនដើម្បីក្រោកឈរ Vive la liberté អូខេចាជ័យយោលោកប្រធានស្ដីទីសំរងស៊ីជ័យយោប្រជាពលរដ្ឋខ្មែរជ័យយោអ្នកប្រជាធិបតេយ្យទាំងនៅក្នុងនិងក្រៅប្រទេសអរគុណជ័យយោសង្ឃឹមថ្ងៃស្អែកអរគុណវិទ្យាវិរៈអូខេអរគុណធារាគៀតពេញចិត្តនឹងទទួលលោកសំរងស៊ីអរគុណជំរាបលាហួសម៉ោងអាស៊ីសេរីហើយស្នេហាយុតិធម៌ស្នេហាជាតិយើងអរគុណជំរាបលារាត្រីសួស្តី